មកកាន់ channel Lincookingrecipe ថ្ងៃនេះនាងខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នាពីរបៀបបំពងស្លាប់មាន់ជាមួយនឹងកំទេចបំផាំងប៉ុន្តែមុននឹងចូលទៅមើលវីដេអូសូមអ្នកទាំងអស់គ្នាជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងយើងទៅមើលពីវិធីធ្វើតែម្ដងតោះ